ខ្ញុំបាទប៉ាច់ប៉ោយសូមគោរពជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពបាទថ្ងៃនេះខ្ញុំសូមការប្រមូលមក Channel ទីហើយបងប្អូនសង្ឃឹមថាបងប្អូននឹងចូលទៅចាតាមចុច Channel កាត់ម្នាក់មួយ link នៅខាងក្រោម description ហើយនឹងកន្លែង comment ផងដែរបងប្អូនហ្នឹងហើយសូមមេត្តាចុចទៅម្នាក់មួយផងបងប្អូនហ្នឹងហើយកាត់បានជួយហ្នឹងហើយបានជួយជលួយខ្ញុំបាទកាត់ចិត្តល្អមែនទែនបាទហើយឆានែលគាត់នឹងមានឈ្មោះថាប៊ុនណារ៉េនហ្នឹងហើយគាត់review ទូរស័ព្ទហ្នឹងហើយបងប្អូនគាត់មានលក់ទូរស័ព្ទថ្មីៗនឹងមានទទួលការកំងទិញពីគាត់ក៏មានដែរបងប្អូនហើយបើសិនជាបងប្អូនណាគាត់អាចចង់ទិញទូរស័ព្ទថ្មីឬមួយក៏ដូរសេរីថ្មីបងប្អូនអាចតាកតងទៅគាត់បានទៅហ្នឹងហើយតាកតងទៅគាត់បានព្រោះគាត់នៅខេត្តបាត់ដំដខេត្តបាត់ដំបងយើងណែបងប្អូនថ្ងៃបើសិនជាបងប្អូនណាអាចចង់ទិញក៏អាចខមមិននៅខាងក្រោមវីដេអូកាត់ថ្ងៃហើយនឹងចូលលេងខមមិនជាមួយកាត់ទាំងអស់គ្នាព្រោះឲ្យចាំខ្ញុំដាក់លីងជាមួយនឹងការ review ទូរស័ព្ទហ្នឹងបាទកាត់មាន review ទូរស័ព្ទជារៀងរើថ្ងៃហ្នឹងឯងចឡំជារៀងរើខែហ្នឹងឯងបងប្អូនសូមមេត្តាបងប្អូនចូលទៅ subscribe ហើយនឹងចូលជួយមើលវីដេអូកាត់ផងហ្នឹងឯងអឺហ្នឹងឯងកាត់សូមបងប្អូនត្រឹម1នាទីម្នាក់ហ្នឹងឯង1នាទីម្នាក់ណាតិចមែនទេបងប្អូនហ្នឹងឯងហើយខ្ញុំធ្លាប់និយាយមកចាប់ពី2នាទីអីឡើងបើសិនជាហ្នឹងឯងកាត់សូមបងប្អូនត្រឹមតែ1នាទីទេតិចមែនទេណាយបងប្អូនសូមចំណាយពេលត្រឹម1នាទីចូលទៅមើលវីដេអូកាត់ទៅហើយកាត់នឹងចូលមើលវីដេអូបងប្អូន1នាទីសំដល់បងប្អូនវិញបាទហើយខ្ញុំក៏មានការសប្បាយចិត្តមែនទែនពេលដែលឃើញបងប្អូនកាត់ជួយខ្ញុំហើយនឹងគាំទ្រខ្ញុំរហូតមកខ្ញុំសប្បាយចិត្តហើយនឹងខ្ញុំរំភើបត្រេកអរខ្លាំងមែនទែនបាទហើយបើសិនជាបងប្អូនណាកាត់មែនទែន Subscribe ខ្ញុំហើយនឹងចូល Subscribe ឲ្យខ្ញុំម្នាក់មួយហើយនឹង comment នៅខាងក្រោមវីដេអូខ្ញុំម្នាក់មួយផងដើម្បីឲ្យងាយស្រួលហើយខ្ញុំមានការសងទៅបងប្អូនវិញបាទខ្ញុំមានការលើកទឹកចិត្តពីបងប្អូនមែនទែនពេលដែលឃើញកាត់ជួយមើលវីដេអូខ្ញុំហើយនឹងជួយ comment នៅខាងក្រោមវីដេអូខ្ញុំខ្ញុំមានការសប្បាយចិត្តមែនទែនបាទខ្ញុំក៏អរគុណដល់បងបងហើយនឹងបងប្អូនទាំងអស់គ្នាបានជួយមើលវីដេអូខ្ញុំខ្ញុំសប្បាយចិត្តមែនទែនបាទណាំសប្បាយចិត្តបងប្អូនហើយឃើញគេគ្រប់គ្រងហើយនឹងជួយមើលវីដេអូហើយឆាប់បានរកលុយនៅក្នុងកោការ YouTube បាទតោះបងប្អូនយើងជួយគ្នាយើងចាប់ដៃគ្នាជួយគ្នាដើម្បីឆាប់គ្រប់កោការ YouTube ដើម្បីរកលុយនៅក្នុង YouTube ទាំងអស់គ្នាបាទពេលវេលាមិនចាំយើងទេណាបងប្អូនហើយមានតែយើងចាំពេលវេលាពេលវេលាចាំយើងទេមានតែយើងចាប់ដៃហើយនឹងសតស្វែងរកកោការ YouTube ដើម្បីរកលុយទាំងអស់គ្នាបាទមានតែយើងជួយគ្នាទេព្រោះអីឆានែលយើងទូចទូចដូចគ្នាមានតែយើងជួយគ្នាទៅវិញទៅមកដូចថាយើងបដូរគ្នាទៅវិញទៅមកបាទអានឹងគឺយើងនិយាយដូចថាការបដូរទៅវិញទៅមកបាទហើយបើសិនជាបងប្អូនណាក៏មិនទាន់ Subscribe ខ្ញុំហើយយើងចូល Subscribe ឲ្យខ្ញុំម្នាក់មួយហើយនឹងជួយមើលវីដេអូខ្ញុំបាទទាំងអស់គ្នាហើយនឹងជួយខមមិននៅខាងក្រោមវីដេអូម្នាក់មួយផងបងប្អូនហ្នឹងហើយហើយងាយស្រួលខ្ញុំចូលទៅសងដល់បងប្អូនវិញហើយនឹងជួយមើលដល់បងប្អូនមកកប់មកកប់ដូចថាខ្ញុំមើលអត់ច្រើនទេបងប្អូនត្រឹមតែ2នាទីទេបាទហើយនេះថាខមមិនកាត់ច្រើនទៅខ្ញុំមើលបានតែ2នាទីទេក្នុងមួយ Channel បាទហើយបើសិនជាបងប្អូនណាកាត់អាចមើលលើពី2នាទីក៏ខមមិនខាងក្រោមមកបញ្ជាក់ប្រាប់ខ្ញុំមកថាមកចប់ឬមួយក៏5នាទីឬមួយក៏8 9នាទីក៏អញ្ចឹងជាលទ្ធភាពបងប្អូនដែលថាបើស្ថានបងប្អូនអាចតំណេបងប្អូនអាចជួយមើលខ្ញុំមកចប់ឬមួយក៏ប្រហែលនាទីក៏បានដែរហើយខមមិនប្រាប់ខ្ញុំមកឲ្យខ្ញុំងាយស្រួលសងដល់បងប្អូនវិញប៉ុន្តែស្មោះត្រង់ជាមួយគ្នាណាហ្នឹងហើយបងប្អូនពេលវេលាមិនចាំយើងទេមានយើងចាំពេលវេលាបាទយត់ពេលវេលាវាកន្លងផុតទៅព្រោះពេលវេលាដើរលឿនមែនទែនបាទនិយាយចង់ជឿមិត្តបាទប៉ុន្តែមានសម្លេងរំខានបន្តិចបន្តួចព្រោះមានគេការនៅចិត្តទៀតបងប្អូនហើយនឹងនឹងគេការហើយគេទៅការតែថ្ងៃនេះទេបងប្អូនហើយថ្ងៃស្អែកហ្នឹងគេស៊ីហើយបាទបងប្អូនបាទមករឿងបាក់ទាំងអស់គ្នាបងប្អូនហើយយប់ហ្នឹងរឿងបាក់ឌឹងខ្ញុំចេះរឿងដែរបងប្អូនពីមុនបាទប៉ុន្តែឥឡូវខ្ញុំអត់ដែររឿងទេបាទណាបងប្អូនកុំភ្លេច
ចូលទៅ subscribe ហើយនឹង ជួយមើល video កាត់ម្នាក់មួយ channel កាត់មានឈ្មោះ Bonaren កាត់ ខាង review ទូរស័ព្ទ ហើយនឹង ខាង លក់ ទូរស័ព្ទ បើសិនបងប្អូន អាច ចង់ ផ្លាស់ប្ដូរ ឬ មួយ ក៏ ចង់ ទិញ ទូរស័ព្ទ ក៏ អាច comment នៅ ខាង ក្រោម video កាត់ ហើយនឹង និយាយ លេង comment ជាមួយ កាត់ ទៅ ព្រោះ អី កាត់ អ្នក លក់ ទូរស័ព្ទ នៅ ខេត្ត បាត់ដំបង បាទ បងប្អូន អាច comment នៅ ខាង ក្រោម video កាត់ បាន ហើយ នឹង ជួយ ទិញ កាត់ ទៅ ឯ ដើម្បី ជួយ ឆាប់ យក ចែក អ្នក គ្នា បាទ អា នឹង ជា មុខ របរ ជីវិត របស់ កាត់ ហើយ កាត់ មាន ចិត្ត ល្អ មែនទែន ក៏ បាន ជួយ ជា ភវិការ ខ្ញុំ បាទ ហើយ កាត់ សុំ តែ បងប្អូន ត្រឹម 1 នាទី ទេ ហ្នឹង ហើយ បងប្អូន យល់ បាទ បាទ ហើយ ចូល មើល មក 1 នាទី រួច ហើយ ក៏ comment នៅ ខាង ក្រៅ វីដេអូ កាត់ ទៅ បាទ ឬ មួយ ក៏ បងប្អូន អាច មើល លើស ពី 1 នាទី ឡើង ក៏ បាន ដែរ ហើយ comment បញ្ជាក់ ប្រាប់ កាត់ ទៅ ហើយ កាត់ នឹង ចូល សង ដល់ បងប្អូន វិញ ភ្លាម ភ្លាម ឬ មួយ ក៏ ដូច ថា ការ ងារ កាត់ រវល់ បើ ថា បងប្អូន ខ្លះ ក៏ កាត់ ការ ងារ កាត់ រវល់ មមាញឹក អញ្ចឹង ចឹង ក៏រៀង យូរ បន្តិច ជាង ថា 7 8 ម៉ោង 9 ម៉ោង ទៅ កាត់ មិន ថា មិន អត់ សង ទេ កាត់ កាត់ សន្យា មួយ ខ្ញុំ កាត់ ថា កាត់ នឹង សង ប៉ុន្តែ នឹង អី ហើយ សូម មេត្តា បងប្អូន ចូល ទៅ subscribe ហើយនឹង comment ទៅ កាត់ អ្នក មួយ ទៅ នឹង ហើយ យើង ត្រូវ ស្មោះ ត្រង់ ជាមួយ គ្នា នឹង ហើយ បងប្អូន បើមិន ឲ្យ យើង មិន ស្មោះ ត្រង់ ជាមួយ គ្នា វា មិន ងាយ ជោគ ជ័យ ទេ បាទ ហើយ ពេល វេលា ចិត្ត តែ ផុត ទៅ ផុត ទៅ កន្លង ទៅ កន្លង ទឹក ឲ្យ ពេល វេលា ពិត ជា ដើរ លឿន មែន យល់ ហើយ បងប្អូន នឹង ហើយ បាទ ហើយ សង្ឃឹម ថា នឹង យល់ នឹង យើង នឹង ជួយ គ្នា ទៅ វិញ ទៅ មក ហ្នឹង ហើយ ហើយ ខ្ញុំ ក៏ អរគុណ ដល់ បងបង ហើយ នឹង មេ ទាំង អស់ គ្នា បាន ជួយ មើល ខ្ញុំ អានឹង លើក ទឹក ចិត្ត ខ្ញុំ រហូត មក ឲ្យ ផ្ដល់ កម្លាំង ចិត្ត ឲ្យ ខ្ញុំ រហូត ខ្ញុំ មាន ភាព កក់ ក្ដៅ មែន ណា បងប្អូន ហើយ ទោះបី ខ្ញុំ ជា ជន ពិការ មិន មាន មុខ របរ ការ ងារ ធ្វើ ជា អាជីព ជា ប្រាក់ ត្រែត ឬ មួយ ក៏ អី យ៉ាង ណា ដែរ ហើយ ខ្ញុំ ក៏ មាន ការ សប្បាយ ចិត្ត ចាប់ ពី ខ្ញុំ ធ្វើ YouTube ពេល ដែល ឃើញ បងប្អូន ក៏ គាំទ្រ អានឹង ជួយ លើក ដំកើង ខ្ញុំ ខ្ញុំ សប្បាយ ចិត្ត មែន ទេ បាទ ហើយ សង្ឃឹម ថា បងប្អូន នឹង មាន ការ សប្បាយ ចិត្ត ដូច ជា ខ្ញុំ បាទ ហើយ នឹង មាន រីករាយ ហើយ បើ សិន បងប្អូន ណា ក៏ តំណេ អាច ចូល មើល comment ខាង ក្រោម video ខ្ញុំ ម្នាក់ មួយ ផង ណា នឹង ឲ្យ បងប្អូន តំណេ complete ចូល មើល video ខ្ញុំ បាទ បាច់ បោយ ផង ណា បងប្អូន នឹង ឲ្យ ចូល មើល រី ឲ្យ ក៏ comment ខាង ក្រោម video លេង ទាំង អស់ គ្នា ផង ដែរ បងប្អូន នឹង ឲ្យ ឲ្យ ខ្ញុំ មាន ការ សប្បាយ ចិត្ត មែន ទេ ពេល ដែល ឃើញ បងបង ហើយ នឹង បងប្អូន ទាំង អស់ គ្នា ក៏ បាន ជួយ មើល video ខ្ញុំ នឹង ក៏ បាន និយាយ លេង សើច ឲ្យ complain ក៏ ប្រក complain ឲ្យ និយាយ ទៅ និយាយ មក ណ៎ ឲ្យ comment ទៅ comment មក ឲ្យ ខ្ញុំ មាន ការ សប្បាយ ចិត្ត មែន ទេ បាទ ឲ្យ video ខ្ញុំ ហ្នឹង ឯង វា រៀង វែង បន្តិច ហ្នឹង ឯង បើសា ខ្ញុំ ហ្នឹង ឯង ខ្ញុំ ដូច ថា មាន រឿង និយាយ ច្រើន ណា ហ្នឹង ឯង បងប្អូន ឲ្យ ខ្ញុំ ឥឡូវ ខ្ញុំ បាន តិច មែន ទេ ម៉ោង បាទ ខ្ញុំ ត្រូវ ការ ម៉ោង យ៉ាង ច្រើន ពេល ដែល ហ្នឹង ឯង បងប្អូន យើង ធ្វើ YouTube ដូច គ្នា គាត់ ប្រកាស ជា យល់ ហើយ ហើយ ខ្វះ ម៉ោង ប្រមាណ ហើយ យើង នឹង យល់ ថា នឹង ជួយ មើល គ្នា បាទ សង្ឃឹម ថា បងប្អូន នឹង គិត ជួយ មើល ខ្ញុំ ហើយ នឹង ជួយ subscribe ឲ្យ ខ្ញុំ នេះ មួយ មែន បងប្អូន ខ្ញុំ សប្បាយ ចិត្ត មែន ទេ ពេល ដែល ឃើញ បងប្អូន គិត គាំទ្រ ខ្ញុំ ហើយ នឹង ផ្ដល់ កម្លាំង ចិត្ត ឲ្យ ខ្ញុំ ហើយ សង្ឃឹម ថា បងប្អូន នឹង សុខ សប្បាយ ហើយ នឹង មាន ការ ងារ ធ្វើ ល្អ ល្អ មាន ដូច ជា ខ្ញុំ ជា ជន ពិការ ទេ បាទ រៀន ថ្លង់ សំឡេង មីក្រូ បន្តិច ហ្នឹង ហើយ ខ្យល់ សំឡេង មីក្រូ បងប្អូន ហ្នឹង ហើយ សំឡេង កាកា ហ្នឹង ហើយ បងប្អូន ជិប នឹង រឹម មួយ ខ្ញុំ ផង បងប្អូន ហ្នឹង ហើយ នៅ ភូមិ ជ្រៃ ខាង ជើង ឃុំ គៀន សកាយ ស្រុក សន្តិ គម ខេត្ត សៀម រាប បាទ និយាយ លេង ទេ បងប្អូន ហើយ តិច ជី ឡាន មក ទាំង ក្រុម អី អូយ គ្រោះ ថ្នាក់ អី ខ្ញុំ អត់ ទទួល ខុស ត្រូវ ទេ ណា បងប្អូន និយាយ ត្រង់ ហើយ និយាយ ប្រាប់ ទៅ ហើយ ឲ្យ មាន គ្រោះ ថ្នាក់ អី មើល ទៅ ប៉ណ្ដឹង ខ្ញុំ អី ខ្ញុំ អត់ ទទួល ខុស ត្រូវ ទេ ណា បងប្អូន ហ្នឹង ហើយ បាទ និយាយ យូ យូ ចង់ ចូល ខាង រដឿន ណា ហ្នឹង ហើយ ហើយ ខ្ញុំ ក៏ មាន តែ ប៉ុណ្្នឹង ឯង ខ្ញុំ ក៏ សូម អរគុណ ពុក ម៉ែ បងប្អូន ទាំង អស់ គ្នា ហើយ នឹង ជួប តែ រឿង ល្អ ល្អ ហើយ នឹង ជួប តែ មនុស្ស ល្អ ល្អ ហើយ នឹង ជួប តែ សុខ ភាព ធ្វើ ដំណើរ ទៅ ណា មក ណា ជួប តែ មនុស្ស ល្អ ល្អ ហើយ នឹង រកស៊ី ចេះ តែ រីក ចម្រើន ទៅ រីក ចម្រើន ទៅ ហើយ នឹង ជួប ជុំ គ្រួសារ ចេះ តែ មាន សុភមង្គល តទៅ រៀង អើយ ខ្ញុំ ក៏ សូម អរគុណ ដល់ បងប្អូន ទាំង អស់ គ្នា